ហើយពេលនេះខ្ញុំសុំទៅមុខទឹកសិនហើយព្រោះនៅទីនេះយូរខ្ញុំខ្លាចឆ្លងមនុស្សឈួតនេះនាងថាឲ្យណានេះបើលោកមិនបានឈួតទេកុំលើកយកមកដាក់ខ្លួនអីព្រោះអីខ្ញុំថាឲ្យមនុស្សឈួតទេសួរនេះប្រុសតូចមានទេពេលនេះនេះប្រុសតូចមិននៅទេទៅធ្វើការតាមខេត្តហើយអ្នកទាំងពីរទៅវិញសិនចុះខ្ញុំកំពុងមានបញ្ហា CPR នេះហើយមែនទេបានជាប្រញាប់មកខ្ញុំឃើញរូបរាងនាងបែបនេះខ្ញុំស្មានតែធ្វើមិនកើតតាបើលោកចង់ដឹងថាខ្ញុំធ្វើការរួចឬមិនរួចនោះលោកទៅមើលខ្លួនអញទៅលោកបានដឹងហើយពេលនេះខ្ញុំសុំទៅមុខទឹកសិនហើយព្រោះនៅទីនេះយូរខ្ញុំខ្លាចឆ្លងមនុស្សឈួតនេះនាងថាឲ្យណានេះបើលោកមិនបានឈួតទេកុំលើកយកមកដាក់ខ្លួនអីព្រោះអីខ្ញុំថាឲ្យមនុស្សឈួតទេនាងបានដើរចេញទៅទាំងមុខស្រពោនទាំងដឹងថាខ្លួនធ្វើការអស់កម្លាំងតែខំនិយាយទាំងបង្ខំនាងលើកើអើយផ្ញើទុកសិនចុះពេលនេះកូនផាគេនៅឯណាហើយពេលនេះក្មួយរីយ៉ាគេមិនហើយពេលនេះអ្នកប្រុសតូចនៅឯចំការអ្នកនាងរីយ៉ាក៏នៅទីនេះដែរអ្នកប្រុសតូចប្រើឲ្យអ្នកនាងរីយ៉ាបោយស្មៅទៀតផងលោកម្ចាស់គេហ៊ានប្រើក្មួយរីយ៉ាផងឯងចាំខ្លោមើលពីរនាក់នោះឲ្យបានស្រួលផងបើមានការអីទេប្រាប់យើងបាទលោកម្ចាស់ថាទៅណាណោះហេតុអីក៏តែមិនចូលអញ្ចឹងថ្ងៃនេះត្រូវតែនិយាយឲ្យដឹងរឿងហើយបើនៅតែអញ្ចឹងទៀតបងផាប្រកាសជាមានថ្មីថ្ងៃនេះហេតុអីក៏សួយម្លេះមកខូចបន្ទូលចំពេលនេះទៀតធ្វើយ៉ាងត្រូវធ្វើយ៉ាងណាទៅខ្ញុំលោកហេតុអីបានមកឈរនៅត្រង់នេះម៉ូតូកើតអីមែនទេអូអ្នកនាងតាគឺខ្ញុំតាមរកមនុស្សហើយម៉ូតូខ្ញុំខូចបានជាខ្ញុំមកឈួរបែបនេះនេះអ្នកនាងទៅណាមកណាដែរគឺខ្ញុំតាមរកមនុស្សដែរតើលោកតាមរកអ្នកណាដែរទៅតើខ្ញុំស្គាល់ទេគឺខ្ញុំតាមរកគឺមិត្តភ័ក្តិរបស់ខ្ញុំនឹងណាគេបាត់ខ្លួន2-3ថ្ងៃហើយខ្ញុំតាមរកយ៉ាងណាក៏រកមិនឃើញដែរពេលនេះនាងមិនដឹងថាយ៉ាងណាទៅហើយទេខ្ញុំបារម្ភណាស់តើអ្នកនាងរូបនេះណាគេទៅគឺខ្ញុំតាមរកសង្សារខ្ញុំនឹងណាពេលនេះមិនដឹងថាទៅណាទេខ្ញុំទៅរកដល់ផ្ទះក៏មិនឃើញទៀតសួរអ្នកណាក៏គ្មានគេដឹងដែរហេតុនេះហើយទៅខ្ញុំចេញតាមរកពេលនេះក៏ចិត្តយប់ទៀតអញ្ចឹងលោកទៅជាមួយខ្ញុំទៅខ្ញុំជូនលោកទៅផ្ទះវិញណាទុកថាខ្ញុំសងគុណលោកដែលបានជួយខ្ញុំពីថ្ងៃមុនចុះអញ្ចឹងក៏បានដែរអរគុណអ្នកនាងហេតុអីក៏រំខ្លួនម្លេះនេះប្រើខ្ញុំមើលតែកក្របីហើយអានេះផាឈួតអើយស្អែកនេះតើគេប្រើខ្ញុំធ្វើអីទៀតទៅណោះយ៉ាងណាក៏ខ្ញុំស៊ូទ្រាំដែរខ្ញុំមិនព្រមចាញ់ទេនេះក្រោកពីព្រឹកគ្រាន់បើខ្ញុំស្មានថានាងដេកដល់ថ្ងៃរះហើយតាបើអញ្ចឹងថ្ងៃនេះខ្ញុំមានការងារឲ្យនាងធ្វើថ្ងៃនេះនាងត្រូវបោកខោអាវហើយនឹងសម្អាតបន្ទប់ទឹកឲ្យខ្ញុំផងតែពេលនេះខ្ញុំឃ្លានហើយនាងទៅធ្វើអីឲ្យខ្ញុំញ៉ាំបន្តិចនេះលោកមានអីឲ្យខ្ញុំធ្វើទៀតទេបើមានប្រាប់ឲ្យអស់មកស្រួលខ្ញុំធ្វើកុំឲ្យលោកប្រើពីបៃតងខ្ញុំប្រកាសជាប្រើនាងហើយតែពេលនេះធ្វើប៉ុណ្្នឹងសិនទៅព្រោះខ្ញុំរកនឹកមិនទាន់ឃើញស្អែកខ្ញុំរកនឹកឃើញហើយខ្ញុំនឹងប្រើនាងទៀតអានេះផាឈួតនេះរកចិត្តមែនទេប្រើខ្ញុំដល់ពេលណាទៅឈប់ហើយនៅពេលណាលោកដោះលែងខ្ញុំទៅនេះកុំឲ្យដល់វេនខ្ញុំណាបើដល់វេនខ្ញុំពេលណាខ្ញុំនឹងធ្វើឲ្យលោកក្អួតឈាមស្លាប់ទាំងរស់ណែនាងកំពុងតែគិតអីឆាប់ទៅធ្វើទៅនាងក៏បានដើរចេញទៅទាំងទឹកមុខស្រពោនតែក្នុងចិត្តនាងក្តៅដូចភ្លើងដូចគេយកសាំងមកដុតនេះកូនមកពីណានេះលោកឧត្តមទេមកម៉ាក់ទៀតហើយក្រែងមួយខែទៀតមែនទេម៉ាក់នេះមិនទាន់ដល់ពេលណាតែពេលនេះខ្ញុំគិតអីមិនចាញ់ទេ
ចាំនិយាយគ្នានៅថ្ងៃស្អែកចុះពេលនេះខ្ញុំហត់ណាស់ខ្ញុំចង់សម្រាក គុណភីមឈប់សិនភីមពិតជាមិនបានការមែនគិតយ៉ាងម៉េចខ្ញុំរីយ៉ាយ៉ាងម៉េចទៅហើយទេតើឯងនៅទីណាដឹងទេថាខ្ញុំបារម្ភពីឯងខ្ញុំសង្ឃឹមថានឹងរកឯងឃើញទៅចុះ តើពេលនេះលោកបានយ៉ាងម៉េចទៅហើយទេខ្ញុំពិតជានឹកបានណាស់ខ្ញុំមិនដឹងថាចេញពីទីនេះយ៉ាងម៉េចទេខ្ញុំមិនដឹងថាថ្ងៃស្អែកគេប្រើខ្ញុំធ្វើអីទៀតនេះទេហេតុអីទៅជីវិតខ្ញុំមកត្រូវរស់នៅបែបនេះបងយកបន្លែទាំងអស់នេះទុកដាក់ផងព្រោះល្ងាចណាស់ហើយខ្ញុំក៏ហត់ណាស់ដែរខ្ញុំទៅសម្រាប់សិនហើយបាទអ្នកប្រតូចមិនទាន់បិទភ្លើងទៀតនេះប្រហែលជាមិនទាន់ដេកហើយមើលទៅណែនាងបើកទ្វារឲ្យខ្ញុំបន្តិចនាងឮទេ នេះតាគេមានការអីទៀតហើយ នាងឮខ្ញុំហៅទេបើកទ្វារឲ្យខ្ញុំបន្តិច ណែលោកមានការអីទៀតហើយជប់ណាស់ហើយខ្ញុំចង់សម្រាកបើលោកមានការអីចាំព្រឹកស្អែកទៅ ខ្ញុំប្រាប់ថាឲ្យបើកទ្វារនាងក៏ព្រមបើកទ្វារឲ្យនេះផាក៏ដើរចូលមកហើយនិយាយ លោកមានការអីលោកនិយាយមកខ្ញុំងុយគេងហើយ ប្រកាសជាមានតែពេលនេះខ្ញុំឃ្លានហើយទៅធ្វើអីឲ្យខ្ញុំញ៉ាំបន្តិចមក តែពេលនេះយប់ណាស់ហើយលោកនៅឃ្លានទៀតដែរហើយម៉ោងនេះក៏ជាម៉ោងខ្ញុំសម្រាប់ដែរលោកទៅធ្វើខ្លួនអញទៅ ណែនាងជាទាស្កររបស់ខ្ញុំប្រើនាងធ្វើស្មើណាក៏បានដែរហើយម្យ៉ាងទៀតហាមបដិសេធឆាប់ទៅធ្វើព្រាមទៅខ្ញុំទុកពេលឲ្យនាង5នាទី យ៉ាងណាក៏ខ្ញុំមិនធ្វើដែរទោះលោកសម្លាប់ខ្ញុំក៏ដោយ ពិតជាមិនធ្វើមែន ពិតមែនហើយ ឬមួយនាងចង់ឲ្យខ្ញុំបឺតមើលនាងទៀតបើអញ្ចឹងបានខ្ញុំជូនតាមសំណើ ណែលោកចង់ធ្វើអីបានខ្ញុំទៅក៏បានដែរ វិញឲ្យនឹងខឹងក៏មកគ្មានអ្វីគួរឲ្យសរសើរទេខ្ញុំរំលឹកការសក់ដើរក្រែចូលចាំយល់តែ នាងជើញល្អអើយមិនដេចមានគ្រុនបើទៀតទៅពេលនេះពីរអ្នកនោះយ៉ាងម៉េចហើយនៅពេលនេះស្ថានភាពនៅធម្មតាទេលោកម្ចាស់ប៉ុន្មានថ្ងៃនេះអ្នកប្រុសតូចក៏មិនបានប្រើប៉ុន្មានថ្ងៃនេះអ្នកប្រុសតូចក៏មិនបានប្រើរិយាធ្ងន់ធ្ងរដែរល្អហើយអញ្ចឹងឯងមើលឲ្យបានល្អកុំអាចក្រសែភ្នែកអីសោះបានហើយសម្រាប់ចោះបាទលោកម្ចាស់ខ្ញុំរកយ៉ាងណាក៏រស់នៅតែមិនឃើញទៀតរិយាតើឯងនៅទីណាទៅពេលនេះលោកអ៊ំបារម្ភពីឯងខ្លាំងណាស់ពិតមែនហើយរិយាបាត់ខ្លួននៅក្នុងផ្ទះនោះខ្ញុំត្រូវតែស៊ើបឲ្យបានច្បាស់លាស់ហើយអ៊ំយ៉ែមព្រឹកនេះបានអេញ៉ាំខ្លះគឺម្ហូបដែលលោកប្រុសចូលចិត្តនឹងហើយលោកម្ចាស់អង្គុយទៅខ្ញុំដួសជូនល្អហើយឆាតបានមកឈរនៅមុខផ្ទះអត់លើមព្រោះចង់ដឹងថារីយ៉ាបាត់ខ្លួនយ៉ាងម៉េច ណែលោកជាអ្នកណាមកឈប់អត់លើមនៅទីនេះ គឺខ្ញុំមករកមិត្តភក្តិចុះអ្នកនាងទៅណាដែរ គឺលោកទេលោកមកនៅទីនេះធ្វើអីទៅ ពិតមែនហើយខ្ញុំមករកមិត្តភក្តិរបស់ខ្ញុំ ហេតុអីលោកមិនចូលទៅក្នុងទៅមកឈប់បែបនេះប្រយ័ត្នគេថាចោលទៅ បាទគេក៏បានដើរចូលទៅក្នុងហើយក៏ជួបលោកពុទ្ធី ជំរាបសួរលោកអ៊ំ នេះក្មួយមានការអីមែនទេបានជាមកដល់ផ្ទះអ៊ំបែបនេះហើយអន្តិតនេះជាអ្នកណាគេបាទជំរាបសួរលោកអ៊ំខ្ញុំជាមិត្តភក្តិរបស់រីយ៉ាខ្ញុំដឹងថារីយ៉ាបាត់ខ្លួនលោកអ៊ំសម្បូរក៏បានពឹងឲ្យខ្ញុំតាមរកនាងតែពេលនេះខ្ញុំតាមរកនៅតែមិនឃើញទៀតដើម្បីសាកសួរថាបានដំណឹងនាងឬអត់គឺពេលនេះមិនទាន់ដឹងដំណឹងទេពេលនេះចិត្តដល់ម៉ោងខ្ញុំធ្វើការហើយបើមានការអីចាំថ្ងៃក្រោយចុះខ្ញុំសុំទោសផងខ្ញុំទៅសិនហើយប៉ុន្តែលោកអ៊ំខ្ញុំមិនទាន់បានស៊ូអ្នកប្រុសតូចមែនទេពេលនេះអ្នកប្រុសតូចមិននៅទេទៅធ្វើការតាមខេត្តហើយ
អ្នកទាំងពីរទៅវិញសិនចុះសូមអញ្ជើញអូខ្ញុំសុំសួររឿងមួយបានទេហើយអ្នកកំឡោះនេះចង់សួររឿងអីខ្ញុំចង់ដឹងថារីយ៉ាបាត់ខ្លួន5ថ្ងៃហើយហេតុអីបានលោកវិធីមិនប្តឹងប៉ូលីសទៅលោកអ៊ំរឿងនេះខ្ញុំមិនដឹងទេតែពេលនេះអ្នកទាំងពីរត្រឡប់ទៅវិញសិនទៅសូមអញ្ជើញអ្នកទាំងពីរក៏ត្រឡប់ទៅវិញដោយអារម្មណ៍រឹកឆ្ងល់តើមានរឿងអីទៅហើយលោកនិយាយឲ្យខ្ញុំស្ដាប់បានទេខ្ញុំចង់ដឹងបានរីយ៉ាជាមិត្តភក្តិរបស់ខ្ញុំដែលបានបាត់ខ្លួនព្រោះនាងបាត់ខ្លួននៅទីនេះនាងចេញចូលផ្ទះនេះញឹកញាប់ដែលនាងមិនដឹងរឿងទេមែនទេខ្ញុំពិតជាមិនដឹងទេខ្ញុំដឹងត្រឹមថាអ្នកនាងរីយ៉ាជាអនាគតម៉ាក់ចុងរបស់បងផាហើយក៏ចិត្តរៀបការជាមួយលោកពូវិធីទៀតបងផានិយាយឲ្យខ្ញុំស្ដាប់ថាដណ្ដើមលោកប៉ាពីគេហើយបងផាស្អប់នាងខ្លាំងណាស់នេះលោកផាស្អប់រីយ៉ាដល់ថ្នាក់នឹងផងរឿងនេះប្រកាសជាមានពាក្យពាន់ជាមួយលោកផាហើយ